มีជាតិมีរបស់ខ្មែរដែលប្រជាជនខ្មែរកំពុងតែគាំទ្រស្របពេលដែលប្រជាជនខ្មែរកំពុងតែចូលរួមគាំទ្រផលិតផលក្នុងស្រុកសន្ទុះនៃការផលិតមីជាតិក៏កើនឡើងខ្ពស់ជាងមុនដែលក្នុងពេលបច្ចុប្បន្ននេះក្រុមការងារមីជាតិកំពុងតែបង្កើនផលិតផលដើម្បីឲ្យសមស្របជាមួយទៅនឹងតម្រូវការនៅក្នុងប្រទេសកម្ពុជាយើងធ្វើការផលិត2វេនពេញនៅក្នុងមួយថ្ងៃគឺមានវេនថ្ងៃនិងវេនយប់ពីមុនណាមីជាតិមានតែកញ្ចប់ពេលប៉ុន្តែឥឡូវនេះមីជាតិមានចេញជាប្រភេទចានដែលយើងងាយស្រួលក្នុងការញ៉ាំងាយស្រួលក្នុងការយកដាក់តាមខ្លួនជាងមុនថែមទៀតបងប្អូនដែលនឹកសម័យដល់អត់ថាតើរោងចក្រធ្វើមីនៅក្នុងស្រុកខ្មែរយើងគេធ្វើដោយរបៀបណាទៅរោងចក្រគេធំប៉ុណ្ណាទៅហើយតើស្តង់ដារគេបែបណាដែរទៅនៅក្នុងថ្ងៃនេះចម្ប៉ារតបានទៅធ្វើជាសក្ខីភាពក្នុងការបង្ហាញទៅកាន់បងប្អូនថានេះគឺជារោងចក្រផលិតមីជាតិដើម្បីឲ្យសមស្របទៅតាមស្តង់ដារដែលបានកំណត់មុននឹងយើងចូលទៅគឺយើងត្រូវធ្វើអនាម័យត្រូវសម្រាប់មេរោគជាមុនសិនបងប្អូនចាំមើលថាតើមីជាតិដែលត្រូវបានផលិតឡើងជាមួយនឹងបច្ចេកវិទ្យាចុងក្រោយរបស់ជប៉ុននេះគឺគេមានលំដាប់ស្តង់ដារបែបណាខ្លះគេរៀបតាក់តែងបែបណាខ្លះនៅពេលដែលបងប្អូនចូលមកដល់អ្នកទាំងអស់គ្នានឹងឃើញមានសរសៃមីកំពុងតែចម្អិនបន្តបន្ទាប់គ្នាម៉ាស៊ីនធ្វើមីឡើងថ្មីជ្រើងហ្មងណាបងប្អូននៅពេលដែលមកដល់ឃើញថាម៉ាស៊ីនគេនៅសស្គូសហ្មងតពីរៀបចំសរសៃមីឲ្យចេញជាប្រទេសហើយគេចាប់ដើមជ្រៀកសរសៃមីឲ្យចេញជារូបរាងដូចយើងញ៉ាំមីនៅក្នុងកញ្ចប់នឹងអញ្ចឹងហើយសរសៃមីនៅពេលដែលជ្រៀកចេញមកហើយគឺគេបានយកទៅដាក់ចូលទៅក្នុងម៉ាស៊ីនចំហុយមិនបើកថ្មិចបើកមីជាតិដែលជាផលិតផលមីកញ្ចប់ឆ្អិនស្រាប់នៅក្នុងប្រទេសកម្ពុជានេះគឺមានវត្តមាននៅលើទីផ្សារកម្ពុជាអស់រយៈពេល6ឆ្នាំដំណើរក្នុងការរៀបចំសរសៃមីទម្រាំទៅបានទុនស្វិតឈ្ងុយឆ្ងាញ់ជាប់មាត់ជាប់ចិត្តយើងនោះបងប្អូនគឺត្រូវឆ្លងកាត់ដំណាក់កាលច្រើនណាស់មានតាំងពីវគ្គចំហុយរួចសរសៃមីត្រូវងូតជាមួយនឹងទឹកស៊ុបទៅតាមរសជាតិផ្សេងគ្នាដូចនេះគឺជាទឹកស៊ុបរសជាតិឆាសុទ្ធមាន់រួចទៅសរសៃមីត្រូវធ្វើដំណើរទៅកាន់វគ្គបំពងដែលសប្តាហ៍ថ្ងៃនេះមីជាតិគឺមានទៅដល់5រសជាតិអ្នកទាំងអស់គ្នាគឺមានរសជាតិសាច់ជ្រូកចិញ្ច្រាំរសជាតិខគោគ្រឿងខាប់ម្ជូរបង្គាឆាសុទ្ធមាន់និងគ្រឿងសមុទ្រគោសរសៃមីគឺទុនស្វិតដូចគ្នាទាំងអស់បងប្អូនខុសគ្នាតើជារសដែលយើងបានជ្រើសរើសទេអញ្ចឹងហើយតើបងប្អូនបានសាកល្បងនៅគ្រប់រសជាតិទាំង5រសជាតិនឹងហើយនៅហើយនេះគឺជាសរសៃមីដែលបងប្អូនមើលឃើញពណ៌រាងក្រហមជាងមុនដោយសារតែបានបំពងហើយមីជាតិទទួលវិញ្ញាបនបត្រទទួលស្គាល់គុណភាពអន្តរជាតិដល់ទៅចំនួន4រៀបចំស្របទៅតាមស្តង់ដារបែបនេះហើយទៅបានគេហ៊ានឲ្យយើងឃើញថានេះហើយគឺជាសង្វាក់ផលិតកម្មមីរបស់កូនខ្មែរដែលជាប្រភេទមីកញ្ចប់ឆ្អិនស្រាប់ដែលកំពុងតែមានវត្តមាននៅលើទីផ្សារយើង6ឆ្នាំហើយបងប្អូនថ្មិចបើគឺតែមួយផ្លែតបន្ទាប់ពីយើងបានឃើញវគ្គចម្អិនមីឥឡូវនេះគឺចូលមកដល់វគ្គវិចខ្ចប់ថ្ងៃនេះមីជាតិក៏បានទទួលនៅពលករដែលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដើម្បីឲ្យពួកគាត់អាចចូលមកធ្វើការនៅក្នុងស្រុកវិញបានអញ្ចឹងបានន័យថាពលករជាច្រើនក៏កំពុងតែមានវត្តមាននៅក្នុងរោងចក្រមីជាតិនេះដែរហើយរាល់បុគ្គលិកដែលនៅក្នុងរោងចក្រគឺសុទ្ធតែជនជាតិខ្មែរទាំងអស់បងប្អូនមីជាតិមិនត្រឹមតែផលិតឡើងជាមួយបច្ចេកវិទ្យាចុងក្រោយរបស់ជប៉ុនទេប៉ុន្តែជាមួយនឹងគ្រឿងផ្សំស្ទើរតែទាំងអស់ជារបស់ខ្មែរនៅក្នុងស្រុកទៀតមួយរយៈនេះជឿជាក់ថាបងប្អូនទាំងអស់គ្នាក៏បានទន្ទិញនៅក្នុងចិត្តដែរថាគាំទ្រមីជាតិគឺដូចជាគាំទ្រផលិតផលជាតិលើកស្ទួយសេដ្ឋកិច្ចជាតិដូចគ្នាអញ្ចឹងពេលដែលយើងគាំទ្រផលិតផលដែលនៅក្នុងស្រុកយើងគឺយើងគាំទ្រឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើទាំងអស់គ្នាគាត់អាចមានចំណូលទៅផ្គត់ផ្គង់គ្រួសារគាត់បន្តកូនគាត់បានរៀនបានសូត្រហើយពួកគាត់ដែលជាប្តីជាប្រពន្ធជាម្ដាយជាឪពុកជាកូនក៏បាននៅជុំគ្នាទាំងអស់អញ្ចឹងហើយមុននឹងឲ្យបរទេសទទួលស្គាល់នៅផលិតផលយើងគឺយើងដែលជាជនជាតិយើងនេះត្រូវតែទទួលស្គាល់នៅផលិតផលដែលយើងមានស្រាប់នៅក្នុងស្រុកឲ្យហើយជាមុនដូចឥឡូវនៅពេលដែលគេសួរយើងថានៅប្រទេសកម្ពុជាយើងនិយមញ៉ាំមីអីគេប្រកាសជាយើងឆ្លើយថាយើងញ៉ាំមីជាតិហើយពីព្រោះមីជាតិគឺជាផលិតផលនៅក្នុងស្រុកក្នុងឱកាសនេះបងប្អូនទាំងអស់គ្នាក៏បានឃើញច្បាស់នឹងភ្នែកថារោងចក្រមីជាតិគឺពិតជាផលិតនៅក្នុងស្រុកមែនតាមរយៈវីដេអូមួយនេះដើម្បីតាមមកទាន់តម្រូវការថ្មីនេះមីជាតិក៏មានចេញជាចានដែរបងប្អូនដែលផ្ដល់ភាពងាយស្រួលខ្លាំងមែនតើសម្រាប់យើងយកតាមខ្លួនយើងអាចចម្អិនញ៉ាំបានភ្លាមដល់ចាំបាច់ត្រូវវិចខ្ចប់ចានទៅថែមទៀតទេដែលទាំងអស់ប្រភេទចានហ្នឹងគឺមានដល់ទៅ4រសជាតិមានរសជាតិសាច់ជ្រូកចិញ្ច្រាំរសជាតិខគោគ្រឿងខាប់ម្ជូរបង្គានិងគ្រឿងសមុទ្រគោ packaging ដែលគេបានរៀបចំមកធ្វើឲ្យយើងតាក់ភ្នែកហ្មងអ្នកទាំងអស់គ្នាហើយមានអក្សរខ្មែរមកច្បាស់ហ្មងថាជាមីជាតិជាផលិតផលនៅក្នុងស្រុកហើយមានទៅតាមរសជាតិនីមួយៗផ្សេងគ្នាហើយដើម្បីឲ្យកាន់តែមានជាតិបន្ថែមទៀតបងប្អូនមុននឹងឆុងមីញ៉ាំកុំភ្លេចមើលទៅតាមសេចក្តីណែនាំផងពេលដែលមីជាតិចេញរសជាតិគ្រឿងសមុទ្រគោគឺខ្ញុំចូលចិត្តរសជាតិខគោនេះហើយរសជាតិខគោនេះទៅដល់ណាក៏ខ្ញុំនឹកឃើញដែរបងប្អូនពេលដែលញ៉ាំទៅធំក្លិនឈ្ងុយផ្កាចានមានរសជាតិផ្អែមរសជាតិប្រៃនៅក្នុងមាត់យើងប៉ុន្តែឥឡូវនេះមីជាតិបានចេញរសជាតិគោកមួយទៀតនេះគ្រឿងសមុទ្រគោគឺនឹងគឺញ៉ាំជក់មាត់បងប្អូនធំក្លិនឈ្ងុយគ្រឿងខ្មែរនៅខាងក្នុងនឹងហ្មងណាដែលមានតាំងពីទេសរំលេចឲ្យហល់ជាប់មាត់ថែមទៀតអញ្ចឹងចង់បញ្ជាក់តិចដែរថាមីជាតិគឺទទួលបានវិញ្ញាបនបត្រទទួលស្គាល់គុណភាពអន្តរជាតិចំនួន4រួមមាន ISO 9001 2015 ISO 22000 2018 GHP និង HACCP ពីចក្រភពអង់គ្លេសក្រៅពីនោះទៀតមីជាតិបានកាត់គូយ៉ាងខ្លាំងដល់បងប្អូនប្រជាពលរដ្ឋខ្មែរអ៊ីស្លាមដោយមីជាតិទទួលបានវិញ្ញាបនបត្រទទួលស្គាល់ដោយហាឡាល់កម្ពុជាចំនួន4រសជាតិដូចជារសជាតិឆាសុទ្ធមាន់រសជាតិម្ជូរបង្គារសជាតិខគោគ្រឿងខាប់
នឹងមីជាតិរសជាតិគ្រឿងសមុទ្រគោកអញ្ចឹងនេះគឺជាអីដែលខ្ញុំបានធួបងប្អូនឃើញថាតើសង្វាក់ផលិតកម្មក្នុងការផលិតមីជាតិគឺគេត្រូវឆ្លងកាត់បែបណាខ្លះជួបជាមួយខ្ញុំនៅវីដេអូក្រោយនៅពេលនេះខ្ញុំចំប៉ារតសូមអរគុណសូមជម្រាបលាបាយបាយ